សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកបង្ហាញបងប្អូនអំពីវិធីធ្វើសៀវមីហើយម្ហូបមួយមុខនេះជាម្ហូបដែលពេញនិយមនៅក្នុងប្រទេសយើងនិងបណ្ដាប្រទេសជាច្រើនយើងក៏អាចធ្វើការញ៉ាំជួបជុំគ្រួសារឬក៏មិត្តភក្តិជាដើមហើយយើងធ្វើការញ៉ាំជាមួយនឹងទឹកស៊ីអ៊ីវឬក៏ទឹកម្ទេសហើយនឹងទឹកប៉េងប៉ោះផងដែរតោះឥឡូវនេះចូលទស្សនាការធ្វើទាំងអស់គ្នាណា ចាខ្ញុំមានខ្ទឹមបារាំងចំនួន20ក្រាមផ្អកក្រាមហើយការ៉ុតចំនួន20ក្រាមផ្សិតចំនួន20ក្រាមចាស្លឹកខ្ទឹមចំនួន20ក្រាមរីឯបង្គាខ្ញុំមានចំនួន200ក្រាមសាច់ជ្រូកចំនួន300ក្រាមចាយើងមកមើលគ្រឿងផ្សំនៅក្នុងសាច់សៀវមាយយើងខ្ញុំមាន សំបកគេមួយកញ្ចប់ស្ករសកន្លះស្លាបព្រាបាយនេះជាប្រេងល្ងមួយស្លាបព្រាបាយហើយនឹងម្រេចចំនួនកន្លះស្លាបព្រាបាយទឹកត្រីចំនួន2ស្លាបព្រាបាយប្រេងខ្យងចំនួន1ស្លាបព្រាបាយហើយម្សៅឆាចំនួន1ស្លាបព្រាបាយចាឥឡូវនេះខ្ញុំធ្វើការហាន់ខ្ទឹមបារាំងរបស់យើងជាចំណិតតូចៗរីឯខ្ទឹមបារាំងបើសិនជាបងប្អូនអត់មានបងប្អូនមិនបាច់ដាក់ក៏បាន ខ្ញុំធ្វើការដាក់ខ្ទឹមបារាំងនេះដើម្បីឲ្យសាច់សៀវមីរបស់យើងកាន់តែមានរសជាតិឆ្ងាញ់ចាឥឡូវនេះខ្ញុំធ្វើការហាន់រួចរាល់ហើយបន្ទាប់មកខ្ញុំធ្វើការហាន់សាច់របស់យើងជាចំណិតតូចៗផងដែរចំពោះផ្សិតបើសិនជាបងប្អូន มันមានបងប្អូនមិនបាច់ដាក់ក៏បានបើសិនជាបងប្អូនមានសិតក្រៀមបងប្អូនអាចធ្វើការត្រាំហើយយកមកហាន់ជាចំណិតតូចៗដូចដែលខ្ញុំបានបង្ហាញបងប្អូនអញ្ចឹងបានពេលដែលយើងដាក់ក្នុងសៀវមីទៅឲ្យវាម៉ត់ចូលគ្នាល្អចាបន្ទាប់មកខ្ញុំធ្វើការហាន់ស្លឹកខ្ទឹមជាចំណិតតូចៗល្មមដើម្បីដាក់ក្នុងសៀវមីយើងឲ្យឈ្ងុយចា ហើយរួចរាល់ហើយរីឯការ៉ុតបងប្អូនធ្វើការឈូសមុននឹងយកមកហាន់ក៏បានងាយស្រួលក្នុងការហាន់ជាចំណិតតូចៗចា៎ហើយបងប្អូនធ្វើការចិញ្ច្រាំឲ្យម៉ត់តូចៗមកពេលដែលយើងដាក់នៅក្នុងសាច់របស់យើងឆាប់ចូលជាតិបានល្អចា៎ឥឡូវនេះរួចរាល់ហើយខ្ញុំធ្វើការហាន់បង្គាយើងជាចំណិតតូចៗល្មម ដើម្បីយកទៅក្រឡុកចាឥឡូវនេះខ្ញុំធ្វើការក្រឡុកបង្គាយើងចាឥឡូវនេះខ្ញុំបានមើលថាបង្គាយើងបានម៉ត់ល្អនៅចាឥឡូវនេះម៉ត់ល្អហើយបន្ទាប់មកខ្ញុំធ្វើការដាក់សាច់ជ្រូកចូលក្នុងម៉ាស៊ីនដើម្បីក្រឡុកដូចជា សាច់បង្គាផងដែរចំពោះបងប្អូនអត់មានម៉ាស៊ីនក្រឡុកបងប្អូនធ្វើការចិញ្ច្រាំ ក៏បានចាបងប្អូនធ្វើការក្រឡុករហូតឲ្យម៉ត់ល្អចាឲ្យម៉ត់ល្អហើយខ្ញុំធ្វើការដាក់ទឹកត្រីចូល ស្ករសម្សៅឆាឬក៏ម្សៅពោតក៏បានបើបងប្អូនមានម្សៅពោតបងប្អូនអាចធ្វើការដាក់ម្សៅពោតក៏បានចាសំណែកឯម្រេចឬក៏ហើយនឹងប្រេងល្ងខ្ញុំបានដាក់រួចរាល់ហើយប៉ុន្តែខ្ញុំមិនបានថតជូនបងប្អូនហើយប្រេងល្ងនេះយើងដាក់ដើម្បីឲ្យឈ្ងុយសាច់សៀវមីរបស់យើង ពេលដែលយើងចំហុយទៅធ្វើឲ្យក្លិននឹងឈ្ងុយល្អចាខ្ញុំធ្វើការក្រឡុកគ្រឿងឲ្យចូលគ្នារួចហើយបន្ទាប់មកខ្ញុំធ្វើការដាក់បន្លែចូលចាក្នុងការច្របល់បន្លែចូលជាមួយសាច់នេះបងប្អូនធ្វើការពាក់ស្រោមដៃក៏បានឬក៏យកចង្កឹះឬក៏សាច់ព្រាច្របល់ចូលគ្នាឲ្យសព្វក៏បានសាច់ទៅលើការចុចច្របល់បងប្អូន ចា ឥឡូវនេះខ្ញុំធ្វើការច្របល់ឲ្យចូលគ្នាតែមួយ
ចាយើងរួចរាល់ហើយយើងធ្វើការដាក់ក្នុងចានមួយដើម្បីទុកសម្រាប់ខ្ចប់សៀវមីរបស់យើង ចាឥឡូវនេះខ្ញុំធ្វើការវេចខ្ចប់បងប្អូនធ្វើការដាក់សាច់ជ្រូកក្នុងសម្បកគាវរបស់យើងមកហើយខ្ញុំក៏សូមអធិស្ឋានលើវីដេអូមួយនេះផងដែរចំពោះបងប្អូននៅការវេចខ្ចប់នេះខ្ញុំមិនបានថតពេញចែកជូនបងប្អូនមើលចាបងប្អូនដាក់នៅក្នុងប្លោកដៃអញ្ចឹងមកហើយមិនផ្ទាល់មកបងប្អូនធ្វើការសង្កត់តិចតិចមកសង្កត់ឲ្យណែនល្អ បន្ទាប់មកខ្ញុំធ្វើការដាក់មង្គាចូលហើយបងប្អូនធ្វើការស្រកាត់ចូលឲ្យស្អិតនៅជាប់នឹងសាច់ចាបន្ទាប់មកយើងធ្វើការដាក់ក្រប់ចូលដើម្បីយកពណ៌ឲ្យស្អាតចាទឹកពុះហើយខ្ញុំធ្វើការចំហុយចំនួន 10 ទៅ 15 នាទី ហើយនៅនេះសៀវភៅរបស់យើងបានឆ្អិនរួចរាល់ហើយអរគុណសម្រាប់ការចូលទស្សនានៅវីដេអូរបស់យើងខ្ញុំបើសិនជាបងប្អូនពេញចិត្តជួយ Like និង Subscribe អ្នកមួយផងណាដើម្បីទទួលនៅវីដេអូថ្មីៗចាសូមអរគុណ